Đâm bay từ tua ba phò ràm miễn thamay xôn chơi subscribe hai chơi xin nhà rút con tăng xôn ổ cùn. Tỏ tình ni lục châm xâm mệt xôn chung đàm rương phò ràm miễn xong khăn xong khăn. Lục bật thiên này tập đầy trăm, cử rung nâng mình chung bộ tì hiền, tất cản phụm đàn mạch xích, đâm bay rìa ràng phụ chân ổn tàu bảo vệ, cùng áo châu khăn ông xạ rọt ẩm rịch. Miễn rộp bài ca tha lục trăm, thất nơi kraum ca sướp ổng kết. Mẹ thư vi hồ lòng mình đã trở cắt tù ở chợp cục 30 ngày, đòi mẹ tẹt tình chung mùi ca sợ ổng kênh, ổng bì ca chết chạy rộp bọc bởi rủ xí, khuôn ca bọc chân áo khuôn bởi tiệm rích, ca bì chân năm bì bọn đọc bởi mùi. Nước khuôn ca sài rộp bọc VOA xâm lên xa hạ rọt ẩm rích nơi phí dụng này, bì rì thân nịp nông bình, មានសេចក្តីរាយការណ៍ពីគណៈកម្មការរៀបចំការបោះឆ្នោតប្រកាសទទួលយកអ្នកសង្កេតការណ៍ជាតិសម្រាប់ការបោះឆ្នោតនៅខែកក្កដាលោកសំគុណធីមីនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនេះវិញបានថ្លែងយ៉ាងដូចនេះថានៅខែអត់តន់ចុះទីនេះបើជាក្នុងមើលថ្ងៃចុះបញ្ជីគណៈបកឲ្យនឹងបាយជននឹងចាប់ដើមថ្ងៃ30ខែ4ចាប់ថ្ងៃ14ខែ5 ហើយនឹងសេចក្តីរាយការណ៍អំពីច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលកំពុងមានឥទ្ធិពលមិនល្អលើសេរីភាពក្នុងការប្រមូលផ្ដុំពេលស្ថានភាពនយោបាយអាប់អួរតុលាការក្រុងភ្នំពេញក៏ហៅលោកសំរងស៊ីនិងសមាជិកគណៈបកប្រឆាំង5រូបផ្សេងទៀតពាក់ព័ន្ធរឿងចលនាសង្គ្រោះជាតិ សូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍នេះហើយនិងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតបាទអរគុណលោកប្រធាននៃសេចក្តីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយប្រាប់ពួកអ្នកកសាតការពីថ្ងៃអង្គារថាពួកទីហ៊ាននឹងត្រូវបញ្ជូនទៅកាន់ព្រំដែនប្រទេសអាមេរិកជាមួយប្រទេសមិចស៊ីកដើម្បីបង្អាក់អន្តោប្រវេសន៍ខុសច្បាប់នៅក្នុងការឆ្លើយតបដល់សំណួរមួយ ពីអ្នកសារព័ត៌មានម្នាក់នៅក្នុងបន្ទប់ខាងកើតនៃសេតវិមានលោកប្រធាននាយកប្រដ័យបានយល់ថាខ្ញុំយល់ថានេះជាអ្វីដែលយើងត្រូវធ្វើលោកប្រធាននាយកប្រដ័យនិងសមាជិកគណៈរដ្ឋមន្ត្រីមួយចំនួនដែលមានរូបមន្តចូលទាំងលោករដ្ឋមន្ត្រីការពារប្រទេស James Mattis រដ្ឋមន្ត្រីក្រសួងសន្តិសុខមិត្តភូមិ Kristen Somtuk-Kirsten Nielsen និងលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រ Jeff Sessions បានស្ដាប់ការនិយាយប្រាប់ទ្រុសទ្រោការពីថ្ងៃអង្គារដើម្បីពិនិត្យមើលយុទ្ធសាស្ត្ររបស់រដ្ឋបាលលោកការពិភាក្សាគ្នាមានរួមបញ្ចូលការកានក្រុមឆ្មាំជាតិនិងសេចក្តីត្រូវការដាក់គំនិតសង្កត់លើសភាសហរដ្ឋអាមេរិកឲ្យអនុម័តជាបន្ទាន់នៅសេចក្តីព្រៀងច្បាប់ដើម្បីបិទភាពចន្លោះប្រហោងខាងផ្លូវច្បាប់ដែលបានត្រូវទាញយកអត្ថប្រយោជន៍ដោយក្រុមអ្នកជួញដូរអ៊ុក្រែនពួកភេរវជនជួញដូរគ្រឿងញៀននិងអង្គការរត់ពន្ធ กระทรวงการต่างประเทศสหรัฐอเมริกาบานฉลายตอบนึงแผนการរបស់លោកត្រាំក្នុងការប្រើកងទាហានឲ្យយាមព្រំដែនមន្ត្រីជាន់ខ្ពស់ម្នាក់នៃกระทรวงการต่างประเทศអាមេរិកបានយល់ថាយើងកំពុងពិគ្រោះយោបល់ជាមួយសេតវិមានដោយលោកបានសន្យាថានឹងផ្តល់ព័ត៌មានថែមទៀតលោករដ្ឋមន្ត្រីការបរទេសមិចស៊ីកលូសវ៉ាដេការេកេសូបាននិយាយតាមទ្វីតថារដ្ឋាភិបាលលោកបានសូមដល់សហរដ្ឋអាមេរិកឲ្យបំភ្លឺអំពីសេចក្តីប្រកាសរបស់លោកត្រាំលោកបានសរសេរថាប្រទេស
គោលជំហររបស់ផងខ្លួនដោយផ្អែកលើការបំភ្លឺនេះហើយតែងតែថិតនៅក្នុងការការពារអធិបតេយ្យភាពនិងផលប្រយោជន៍ជាតិជានិច្ចអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington កាសែត The Washington Post បានរាយការណ៍ការប្រឆាំងអង្គថាលោក Robert Mueller ស្មាក់ដីពិសេសបាននិយាយប្រាប់ពួកមេធាវីរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កាលពីខែមុនថានៅពេលដែលលោកត្រូវស៊ើបអង្កេតលោក Mueller មិនបានចាត់ទុកលោកជាទីដៅអូក្រិដ្ឋមួយនៅពេលនោះទេសារព័ត៌មាន Washington Postផ្អែករបាយការណ៍របស់ខ្លួនលើព័ត៌មានពីមនុស្សមួយចំនួនដែលដឹងអំពីការចរចាជាផ្លូវឯកជនដែលលោកមុលឡឺបានធ្វើជាមួយពួកមេធាវីរបស់លោកត្រាំកាលពីដើមខែមីនាអំពីលទ្ធភាពនៃការធ្វើសម្ភាសន៍លោកប្រធានាធិបតីជាផ្នែកមួយនៃការស៊ើបអង្កេត
អំពីការជិតចែករបស់រុស្ស៊ីក្នុងការបោះឆ្នោតកាលពីឆ្នាំ2016និងអំពីថាតើពួកអ្នកឃោសនាបោះឆ្នោតឲ្យលោកត្រាំបានខុបខិតជាមួយប្រទេសរុស្ស៊ីឬទេសហគមន៍ស៊ើបការណ៍សម្ងាត់សហរដ្ឋអាមេរិកបានស្ទង់ប៉ាន់មើលថាប្រធានាធិបតីរុស្ស៊ី Vladimir Putin បានដឹកនាំយុទ្ធនាការឲ្យមានឥទ្ធិពលមួយដើម្បីធ្វើឲ្យអន្តរាយដល់ឱកាសរបស់លោកស្រី Hillary Clinton បេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកខាងគណៈបកប្រជាធិបតេយ្យក្នុងការទទួលជ័យជំនះក្នុងការបោះឆ្នោតនោះដោយរុស្ស៊ីលំអៀងទៅខាងលោកត្រាំលោកត្រាំបានបដិសេធចានដល់មកហើយថាគ្មានការខុបខិតជាមួយនឹងប្រទេសរុស្ស៊ីទេហើយលោកបានហៅការស៊ើបអង្កេតរបស់លោក Mueller ថាជាការតាមធ្វើទុកបុកម្នេញនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានគណៈកម្មការរៀបចំការបោះឆ្នោតប្រកាសទទួលយកអ្នកសង្កេតការជាតិសម្រាប់ការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលកំពុងមានឥទ្ធិពលមិនល្អលើសេរីភាពក្នុងការប្រមូលផ្តុំពេលស្ថានភាពនយោបាយអាប់អួរក្រសួងការបរទេសសហរដ្ឋអាមេរិកថារុស្ស៊ីមិនបានបង្ហាញភាពសមហេតុផលក្នុងការបណ្តេញអ្នកការទូតហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីតុលាការក្រុងភ្នំពេញកោះហៅលោកសំរងស៊ីនិងសមាជិកគណៈបកប្រឆាំង5រូបផ្សេងទៀតពាក់ព័ន្ធនឹងចលនាសង្គ្រោះជាតិកិច្ចសម្ភាសជាមួយបណ្ឌិតផាត់កុសលស្ដីអំពីនយោបាយផ្ដល់ជំនួយរបស់ចិនទៅឲ្យវៀតណាមនិងកម្ពុជាភាគទី2អស់លោកអ្នកកំពុងស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បន្ទាប់ពីបានជូនដំណឹងដល់គណៈបកនយោបាយអំពីការចុះបញ្ជីគណៈបកដើម្បីចូលរួមការឈរឈ្មោះក្នុងការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសទទួលយកអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិដើម្បីចូលរួមតាមដានដំណើរការរៀបចំការបោះឆ្នោតដែលអាចប្រឈមនឹងការមិនទទួលស្គាល់ពីក្រមប្រទេសនៅប្រចាំប្រទេសលោកប្រសិនបើមិនមានវត្តមានរបស់គណៈបកប្រឆាំងនោះទេអ្នកសង្កេតការក្នុងស្រុកបានបង្ហាញការអល់អាយក្នុងការចុះបញ្ជីគណៈដែលអ្នកនយោបាយរបស់គណៈបកប្រឆាំងសង្គ្រោះជាតិមួយរូបចោទសួរពីឯករាជ្យភាពរបស់កូជូបោហើយថាបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិនោះទេការបោះឆ្នោតនៅពេលខាងមុខនឹងប្រែក្លាយជារឿងឥតន័យសម្រាប់ប្រជាពលរដ្ឋខ្មែរលោកហុលរស្មីនៃ VOA ជួនសក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបប្រកាសទទួលពាក្យសុំចុះបញ្ជីឈ្មោះអ្នកសង្កេតការជាតិនិងអន្តរជាតិដើម្បីឃ្លាំមើលដំណើរការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018ខាងមុខនេះនេះបើតាមសេចក្តីប្រកាសរបស់កោជោបដែលបានចេញផ្សាយជាសាធារណៈនៅថ្ងៃពុធការចុះបញ្ជីអ្នកសង្កេតការជាតិនិងអន្តរជាតិនេះនឹងធ្វើឡើងចាប់ពីថ្ងៃទី23ខែមេសាដល់ថ្ងៃទី18ខែកក្កដាឆ្នាំ2018វេលាម៉ោង 17:30 នាទីក៏ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលសំខាន់ៗក្នុងប្រទេសកម្ពុជាដែលធ្វើការឃ្លាំមើលដំណើរការបោះឆ្នោតនៅកម្ពុជាបានបង្ហាញការរារែកចិត្តក្នុងការចុះបញ្ជីអ្នកសង្កេតការបើយោងទៅលើស្ថានភាពនយោបាយបច្ចុប្បន្នដែលមិនមានវត្តមានគណៈបកដែលមានចំហផ្ទុយនឹងរដ្ឋាភិបាលហើយអាចប្រជែងនឹងគណៈបកកាន់អំណាចយោងតាមសេចក្តីប្រកាសរបស់កោជោបចុះថ្ងៃទី3ខែមេសាឆ្នាំ2018និងចែកចាយឲ្យអ្នកសារព័ត៌មាននៅថ្ងៃពុធនេះបានបញ្ជាក់ថាអ្នកសង្កេតការនឹងទទួលបានគំរូពាក្យសុំចុះឈ្មោះដោយឥតគិតថ្លៃឬអាចទាញយកទម្រង់បែបបទរបស់ខ្លួនពីគេហទំព័ររបស់កោជោបហើយត្រូវយកពាក្យទៅដាក់នៅរៀងរាល់ម៉ោងធ្វើការចាប់ពីពេលព្រឹករហូតដល់ពេលល្ងាចកោជោបបានបញ្ជាក់ឲ្យដឹងនៅក្នុងសេចក្តីប្រកាសរបស់ខ្លួនតាមន័យដើមថាអ្នកសង្កេតការជាតិគឺជាជនជាតិខ្មែរឬជនបរទេសដែលជាសមាជិកនៃសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកដែលត្រូវបានទទួលស្គាល់និងអនុញ្ញាតដោយកោជោបបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មេភូមិជំនួយការមេភូមិនិងកម្លាំងប្រដាប់អាវុធមិនត្រូវបានអនុញ្ញាតឲ្យធ្វើជាអ្នកសង្កេតការដើម្បីសង្កេតមើលដំណើរការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតទេក
គូជបក៏បានតម្រូវឲ្យអ្នកសង្កេតការជាតិនិងអន្តរជាតិត្រូវផ្ដល់របាយការណ៍ជាលិខិតអសរស្ដីពីការសង្កេតឃើញនិងសេចក្ដីសន្និដ្ឋានរបស់ខ្លួននៅក្នុងដំណើរការបោះឆ្នោតរួចផ្ញើជូនគូជបបន្ទាប់ពីដំណើរការបោះឆ្នោតចប់សព្វគ្រប់ក្នុងការបោះឆ្នោតប្រសិទ្ធភាពកាលពីខែកុម្ភៈឆ្នាំ2018អង្គការឃ្លាំមើលការបោះឆ្នោតដែលមិនរណបនិងរដ្ឋាភិបាលធំធំចំនួន2បានបេះការមិនចូលរួមឃ្លាំមើលការបោះឆ្នោតនេះទេ ដោយយល់ថាការបោះឆ្នោតនេះធ្វើឡើងជាលក្ខណៈអសកលហើយអង្គបោះឆ្នោតមួយភាគធំមិនមានភាពជាតំណាងរបស់ប្រជាពលរដ្ឋក្រោយការរំលាយគណៈបកប្រឆាំងទៅតាមបណ្ដឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនភ្លាមៗក្រោយការបញ្ចប់ការបោះឆ្នោតប្រសិទ្ធភាពនៅពេលនោះក្រុមសមាជិកសភាអាស៊ាន13សិទ្ធិមនុស្សក៏បានចាត់ទុកថាការបោះឆ្នោតប្រសិទ្ធភាពរបស់កម្ពុជាមិនមានលក្ខណៈស្របច្បាប់តាមបែប ប្រជាធិបតេយ្យនោះទេដោយសារតែការរំលាយគណៈបកសង្គ្រោះជាតិនិងបរិយាកាសគៀបសង្កត់សិទ្ធិមនុស្សជាទូទៅនៅក្នុងប្រទេសលោកកនសវាងអ្នកសម្របសម្រួលផ្នែកឃ្លាំមើលការបោះឆ្នោតនៃអង្គការ Confrel ដែលមិនចូលរួមឃ្លាំមើលការបោះឆ្នោតប្រសិទ្ធភាពប្រាក់ VOA នៅថ្ងៃពុធនេះថាការសម្រេចចិត្តថានឹងចូលរួមឃ្លាំមើលការបោះឆ្នោតខែកក្កដាខាងមុខនេះនឹងត្រូវធ្វើឡើងបន្ទាប់ពីការចុះឈ្មោះបញ្ជីគណៈបកនយោបាយនៅត្រឹមពាក់កណ្ដាលខែឧសភាខាងមុខលោកថ្លែងយ៉ាងដូចនេះ យើងនឹងធ្វើការសម្រេចចិត្តមួយគួរថាការសម្រេចចិត្តនេះគឺមិនមែនជាការសម្រេចចិត្តមួយដែលឡែកសម្រាប់តែអង្គការខំប្រើទេគឺថាមានស្ថាប័ន NGO ផ្សេងៗទៀតលោកនឹងធ្វើការចូលរួមអំពីការសម្រេចចិត្តបញ្ហាពាក់ព័ន្ធនៅរឿងអស់នេះហើយយើងកំពុងតែទៅជជែកអំពីបញ្ហាទាំងអស់នេះហើយម្យ៉ាងទៀតទោះបីថានៅក្នុងកម្រិតដំណាក់កាលណាក៏ដោយយើងដាក់ អ្នកសង្កេតការចូលរួមគឺក៏មិនចូលរួមទាំងមិនក៏ដោយក៏ប៉ុន្តែនៅក្នុងដំណាក់កាលពេលនេះមកដល់ពេលនេះគឺថាខាងខំប្រើកំពុងតែត្រៀមរៀបចំនៅសម្ភារៈនិងឯកសារផ្សេងៗក៏ដូចជាការធនធានផ្សេងៗដើម្បីធ្វើការសម្រេចចិត្តនៅពេលដែលយើងធ្វើការសម្រេចចិត្តនៅក្នុងខែពាក់កណ្ដាលខែ5នោះបាទលោកកនសវាងលើកឡើងបន្ថែមទៀតថាខំប្រែលនិងមិនយកបញ្ហាវត្តមានគណៈបកប្រឆាំងសង្គ្រោះជាតិ ឬអវត្តមានគណៈបកនេះក្នុងការបោះឆ្នោតមកភ្ជាប់ជាមួយការសម្រេចចិត្តថានឹងដាក់អ្នកសង្កេតការឬយ៉ាងណានោះទេតែខំប្រែលចង់ឃើញគ្រប់គណៈបកនយោបាយនិងអ្នកនយោបាយទាំងអស់បានចូលរួមការបោះឆ្នោតដោយឈរលើគោលការណ៍ស្មារតីភាពគ្មានការរើសអើងនិងការគំរាមកំហែងលោកបានថ្លែងសម្ដៅដល់ក្រុមអ្នកនយោបាយចំនួន165នាក់របស់គណៈបកប្រឆាំងដែលត្រូវបានហាមឃាត់ដោយអំណាចតុលាការ មិនឲ្យធ្វើនយោបាយយ៉ាងដូចនេះបេតិកជនគណៈបកនយោបាយវាជារឿងសំខាន់មួយដែលធ្វើការចូលរួមក្នុងការប្រកួតប្រជែងអញ្ចឹងទោះបីថាគាត់នៅក្នុងគណៈបកណាក៏ដោយគាត់ធ្វើកិច្ចការងារបកណាក៏ដោយប៉ុន្តែឲ្យតែសិទ្ធិនៃគណៈបកនយោបាយយ៉ាងអស់ណែដែលជាពិសេសសិទ្ធិនៃគណៈបកនយោបាយបេតិកជន115នាក់ដែលត្រូវបានហាមឃាត់នឹង គាត់ត្រូវបានធានាក្នុងការចូលរួមអំពីនៅក្នុងគណៈបកនយោបាយនេះហើយគឺជាចំណុចមួយដែលយើងនឹងមើលឃើញថាវាជាការចូលរួមមួយដែលមានលក្ខណៈស្មើភាពគ្នាគណៈបកសង្គ្រោះជាតិដែលទទួលបានសម្លេងគាំទ្រពីប្រជាពលរដ្ឋជាង 40%ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ត្រូវបានតុលាការកំពូលរំលាយចោលតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃក្រោយការចាប់ ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក្រោមបទចោទថាលោកបានចូលដៃជាមួយបរទេសប្រព្រឹត្តអំពើក្បត់ជាតិតុលាការកំពូលក៏បានហាមឃាត់ក្រុមមន្ត្រីនិងសមាជិកនៃគណៈបកប្រឆាំងចំនួន 118នាក់មិនអោយធ្វើនយោបាយផងដែរលោកសំគុណធីមីនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោត Netflix មានប្រសាសន៍ថាការប្រែប្រួលស្ថានភាពនយោបាយអាចជាផ្នែកមួយនៃការសម្រេចចិត្តរបស់ Netflix និងអង្គការដៃគូជាច្រើនផ្សេងទៀតនៅក្នុងការដាក់ពង្រាយអ្នកសង្កេតការឲ្យឃ្លាំមើលការបោះឆ្នោតលោកបញ្ជាក់ថាបញ្ហារ៉ៃវត្ថុក៏បានធ្វើឲ្យ Netflix មានការស្ទាក់ស្ទើរចំពោះការសម្រេចចិត្តដាក់ពង្រាយអ្នកសង្កេតការផងដែរ Netflix អត់ទាន់ចុះទេពេលហ្នឹងប្រហែលជាក្នុងមើលថ្ងៃចុះបញ្ជីគណៈបកហើយនិងបេតិកជនហ្នឹងចាប់ដើមថ្ងៃ 30 ខែ 4 ចប់ថ្ងៃ 14 ខែ 5 ដែលខ្ញុំបានប្រកាសថា5ជាមួយទៅជុំជីគណៈបកទី1ហើយនឹងប្រជុំការងារក៏ពួកអង្គការដៃគូនឹងធ្វើការនៅទុកខាងការលើកមុនគឺនឹងប្រជុំគ្នាតើយើងចូលអ្នកណាចូលខ្លះអ្នកណាមិនចូលអីហើយបរិយាកាសនយោបាយចំណុចមួយចំណុចពីរយើងស្វែងរកចាប់ផ្ដើមការណាស្វែងរកថាវិការពួកអីជំនួយម្ចាស់ជំនួយយើងមុនយើងអត់មានទៀតទេនិយាយយើងទៅរកដូនឺថ្មីហ្នឹងបាទ មេដឹកនាំអង្គការនិច្ចហ្វិចរូបនេះបានថ្លែងថាស្ថាប័នរបស់លោកបានបាត់បង់ជំនួយមនុស្សធម៌ពីសហភាពអឺរ៉ុបនិងដៃគូផ្សេងទៀត
ក្រុមសហគមន៍ប្រជាធិបតេយ្យធំធំចំនួន2គឺសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាបន្តបន្ទាប់និងបានរឹតបន្តឹងលើទិដ្ឋាការសម្រាប់ក្រុមមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលបានចូលដៃរំលាយគណបកប្រឆាំងសហគមន៍ប្រជាធិបតេយ្យទាំងពីរក៏បានប្រកាសដកការគ្រប់គ្រងដល់គយជបផងដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏បានប្រតិកម្មជាបន្តបន្ទាប់ប្រឆាំងនឹងការរំលាយគណបកប្រឆាំងអង្គការដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមួយនេះអះអាងថាការបោះឆ្នោតនៅខែកក្កដាខាងមុខនឹងប្រឈមការខ្វះខាតភាពស្របច្បាប់ប្រសិនបើគ្មានវត្តមានរបស់គណបកសង្គ្រោះជាតិលោកសុនឆៃអ្នកនយោបាយនៃគណបកប្រឆាំងដែលត្រូវបានរំលាយតាមបណ្ដឹងរបស់រដ្ឋាភិបាលយល់ឃើញថាកូជោបកំពុងបំពេញការងាររបស់ខ្លួនទៅតាមច្បាប់ទាំងឡាយដែលកែដោយក្រុមតំណាងរាស្ត្រនៃគណបកកណ្ដាលអំណាចលោកថាការនេះនឹងធ្វើឲ្យសាធារណជនមានមន្ទិលពីឯករាជ្យភាពរបស់ស្ថាប័នបោះឆ្នោតជាតិមួយនេះអ្វីដែលកើតមានសព្វថ្ងៃរបស់កូជោបនេះទាំងសមាជិកភាពទាំងការណែនាំផ្សេងៗគឺអនុវត្តទៅតាមគោលការណ៍ច្បាប់ដែលអនុម័តដោយគណៈតំមួយមិនមែនជាការរៀបចំគោលការណ៍ច្បាប់ដែលអនុម័តឬក៏សម្រេចដោយមានការចូលរួមពីគណៈតាដែលជ្រើសរើសដោយជាពលរដ្ឋនោះទេដូច្នេះបានថាអ្វីដែលជាការប្រកាសរបស់គូជួបមកក្តីអ្វីដែលជាការរៀបចំធ្វើទៅរកការបោះឆ្នោតខែកក្កដាក្តីនេះគឺថាប្រជាពលរដ្ឋលោកមិនស្ទើរយកចិត្តទុកដាក់ទេហើយអន្តរជាតិក៏បានប្រកាសដែរគឺមិនយកចិត្តទុកដាក់ទៅលើការរៀបចំការបោះឆ្នោតរបៀបនេះទេបាទVOA ព្យាយាមសំកាយអធិប្បាយពីលោកដឹមសវណ្ណរំអ្នកនាំពាក្យកូជបតែលោករវល់ក្នុងកិច្ចប្រជុំដោយឡែកនៅថ្ងៃពុធនេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានចេញលិខិតផ្ទេរសិទ្ធដល់ប្រធានគណៈបកប្រជាជនកម្ពុជាគ្រប់ក្រុងស្រុកខណ្ឌក្នុងទូទាំងប្រទេសកម្ពុជាឲ្យធ្វើជាតំណាងរបស់គណៈបកប្រជាជនកម្ពុជាបើតាមលិខិតរបស់លោកហ៊ុនសែនចុះថ្ងៃទី4ខែមេសាគឺប្រធានគណៈបកប្រជាជនកម្ពុជាគ្រប់ក្រុងស្រុកខណ្ឌក្នុងទូទាំងប្រទេសកម្ពុជាអាចចុះហត្ថលេខាលើពាក្យសុំចុះឈ្មោះភ្នាក់ងារនៃគណៈបកប្រជាជនកម្ពុជាតាមទម្រង់បែបបទដែលកំណត់ដោយគូជបដើម្បីសង្កេតមើលការបោះឆ្នោតនិងការរាប់សំណឹកឆ្នោតទៅតាមការិយាល័យបោះឆ្នោតឬការិយាល័យរាប់សំណឹកឆ្នោតនីមួយៗក្នុងឃុំសង្កាត់ដែលស្ថិតនៅក្នុងក្របខ័ណ្ឌនៃក្រុងស្រុកខណ្ឌរបស់ខ្លួនសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018ប្រទេសកម្ពុជាក្រុងនឹងរៀបចំការបោះឆ្នោតជាតិលើកទី6នៅថ្ងៃទី29ខែកក្កដាខាងមុខដើម្បីជ្រើសរើសតំណាងរាស្ត្រនិងគណៈបកកាន់អំណាចសម្រាប់ដឹកនាំប្រទេសរយៈពេល5ឆ្នាំទៅមុខទៀតពលរដ្ឋខ្មែរមួយចំនួនធ្លាប់បានបញ្ជាក់ប្រាប់ VOA កន្លងមកថាពួកគាត់មិនមានជំនឿក្នុងការទៅបោះឆ្នោតជាតិនោះទេក្រោយការរំលាយរបស់បកជំទាស់សង្គ្រោះជាតិទោះយ៉ាងណាក៏ដោយលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងប្រទេសជាង40ឆ្នាំធ្លាប់បានប្រកាសនីយពេលកន្លងមកថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅជាធម្មតាតាមការគ្រោងទុកបើទោះមិនមានអ្នកសង្កេតការឬគណៈបកប្រឆាំងចូលរួមក៏ដោយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ទីរដ្ឋធានី Washington សំលេងហៅរដ្ឋអាមេរិក VOAចាប់តាំងពីការដាក់ឲ្យអនុវត្តច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលនៅឆ្នាំ2015មកប្រជាពលរដ្ឋរស់នៅតាមសហគមន៍មានវិវាទដីធ្លីមួយចំនួននិងសហគមន៍ផ្សេងទៀតផ្ដើមទទួលរងផលប៉ះពាល់ជាអវិជ្ជមានចំពោះការចងក្រងសហគមន៍ការប្រមូលផ្ដុំនិងការតវ៉ានេះបើតាមការបញ្ជាក់របស់ក្រមសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សលោកហើយរស្មីនៃ VOA ជួនសក្តីរាយការណ៍ម្ដងទៀតពីរាជធានីភ្នំពេញថ្មីថ្មីនេះលោកថេងសាវួនប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលធ្វើការលើកិច្ចការចងក្រងសហគមន៍និងតស៊ូមតិតេតិនកម្មសិទ្ធិដីធ្លីនិងជីវភាពកសិករបានប្រឈមនឹងការរារាំងជាច្រើនពីអាជ្ញាធរមូលដ្ឋាននៅពេលសមាគមរបស់លោកចុះជួបជាមួយប្រជាពលរដ្ឋនៅតាមសហគមន៍នៅក្នុងប្រទេសកម្ពុជាលោកបានប្រាប់ VOA កាលពីចុងខែមីនាថាអាជ្ញាធរមូលដ្ឋានហាក់មិនទាន់យល់ច្បាស់ពីខ្លឹមសារនៃច្បាប់អង្គការដ៏ជំរងចម្រាស់នេះហើយថាបរិយាកាសនយោបាយបច្ចុប្បន្នរឹតតែធ្វើឲ្យច្បាប់នេះមានឥទ្ធិពលមិនល្អទៅលើសហគមន៍ដែលមិនទាន់ត្រូវបានទទួលស្គាល់ដោយរដ្ឋាភិបាលទូយ៉ាងដូចជាសហគមន៍ស្ទឹងអរ៉ែងនៅក្នុងខេត្តកោះកុងគឺថាសារីទឹកក្នុងការជួបប្រជុំសារីទឹកក្នុងការប្រមូលផ្ដុំ
ហើយនឹងសេរីភាពសមាគមនៅប្រទេសកម្ពុជាហ្នឹងមានការរឹតបន្តឹងនឹងចុះថយតាមរយៈការប្រើប្រាស់នៅប្រព័ន្ធច្បាប់សមាគមហ្នឹងការមិនដែលថាបានហើយមួយវិញទៀតយើងឃើញថាការស្វែងស្វែងយល់ឬក៏ការយល់អំពីអត្តន័យនៃខ្លឹមសារច្បាប់សេរីភាពសមាគមនៅតាមមន្ទីរការបាលរបស់យើងថោកថាអាចទៅជានៅមិនទាន់មានការបោះឆ្នោតនៅឡើយនៅពេលដែលយើងធ្វើការជួបប្រជុំជាបន្តធ្វើការហាមឃាត់ធ្វើឲ្យយើងមានការចង់ឲ្យយើងមានការជួយដំណឹងយើងសូមច្បាប់អនុញ្ញាតដែលកិច្ចការងារទាំងអស់ហ្នឹងគឺយើងបានធ្វើទៅតាមអ្វីដែលច្បាប់បានចែងលោកថេងសាវុនក៏បានបញ្ជាក់ឲ្យដឹងទៀតថាក្រុមការងារនៃសមាគមរបស់លោកបានប្រឈមនឹងការរារាំងរបស់អាជ្ញាធរចំនួន4ដងបន្តបន្ទាប់គ្នាគិតចាប់ពីថ្ងៃទី7ខែមីនាឆ្នាំ2018នៅពេលក្រុមការងាររបស់លោកចុះជួបប្រជាពលរដ្ឋជាកសិករនៅតាមសហគមន៍ដើម្បីពិភាក្សាអំពីបញ្ហាជាច្រើនទាក់ទិនការទទួលបានផលប្រយោជន៍ពីប្រព័ន្ធការពារសន្តិសុខសង្គមនិងសិទ្ធិមូលដ្ឋាននានាការរារាំងរបស់អាជ្ញាធរមកលើសមាគមរបស់លោកថេងសាវឿនបានកើតមានឡើងនៅខេត្តដែលមានព្រំប្រទល់ជាប់ប្រទេសវៀតណាមរួមមានខេត្តតាកែវត្បូងឃ្មុំនិងខេត្តស្វាយរៀងលោកលើកឡើងបន្ថែមថាអាជ្ញាធរទំនងជាមានការភ័ន្តច្រឡំមកលើសមាគមរបស់លោកថាជាចលនាដែលនឹងបំផុសឲ្យប្រជាពលរដ្ឋងើបប្រឆាំងនឹងអាជ្ញាធរអ្វីដែលគេដាក់គោលដៅហ្នឹងគឺគោលដៅរបស់សមាគមគឺយើងធ្វើការនៅសហគមន៍ដែលរងគ្រោះជាច្រើនហើយការយើងគិតថាអាចមានការព័ន្ធច្រឡំពីសមាជិកធម៌មកលើសមាគមដែលមានលិខិតពាក្យចាមរាមថាសមាគមធ្វើការប្រឆាំងឬក៏ធ្វើការបំផុសជាពលរដ្ឋអីអីនៅតបថានោះមិនមែនជាការពិតទេកាលពីខែកក្កដាឆ្នាំ2015តំណាងរាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាចំនួន68រូបបានលើកដៃអនុម័តសេចក្តីព្រាងច្បាប់ដ៏ចម្រុងចម្រាសនេះនៅក្នុងកិច្ចប្រជុំពេញអង្គរបស់ខ្លួនដោយមិនមានការពិភាក្សាដេញដោលអ្វីទាំងអស់ខណៈពេលដែលតំណាងរាស្ត្រភាគតិចមកពីគណៈបកសង្គ្រោះជាតិចំនួន55រូបធ្វើពហិការមិនចូលរួមកិច្ចប្រជុំនោះនៅពេលនេះគណៈបកប្រឆាំងលែងមានវត្តមាននៅសភាក្រោយការរំលាយគណៈបកដ៏ធំនេះទៅតាមបណ្ដឹងរបស់រដ្ឋាភិបាលកាលពីឆ្នាំមុននាយឧត្តមសេនីយ៍ឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានច្រានចោលការចាត់ប្រក័ណ្ឌដែលថាអញ្ញាធមមិនយល់ពីអត្តន័យនៃច្បាប់អង្គការនេះលោកមានប្រសាសន៍ថាខ្ញុំមិនដឹងជាណែយល់មិនយល់ទេប៉ុន្តែខ្ញុំជឿថានៅស្រុកខ្មែរយើងបើដើរទៅចេះសុំគេសុំឯងហ្នឹងមិនបានសេរីសុខទេហើយបើដើរទៅចង្អេរចង្អាងពឹងទូងដាក់គេដែរឯងហ្នឹងក៏អត់បាយហូបលោកនាយឧត្តមសេនីយ៍បានបញ្ជាក់ VOA ឲ្យដឹងនៅថ្ងៃអង្គារនេះថាអញ្ញាធមនឹងមិនធ្វើការខ្វាត់សកម្មភាពរបស់សមាគមណាមួយនោះទេប្រសិនបើសមាគមនោះចោះទៅធ្វើការតាមសហគមន៍ដោយមានសុំការអនុញ្ញាតពីអាជ្ញាធរមូលដ្ឋានជាមុននោះគាត់ទៅជូនព័ត៌មានទៅទៅអីជូនព័ត៌មានទៅខ្ញុំមកនេះខ្ញុំធ្វើម្ដងទឹកខ្ញុំមកនេះខ្ញុំធ្វើអំពីបង្រៀននេះប្រាប់គេទៅមេឃុំមេភូមិខ្មែរយើងទៅមេឃុំយួនណាវិញយ៉ាងណាក្ដីមន្ត្រីសិទ្ធិមនុស្សប្រមាលមើលឃើញថាការរដ្ឋបិទបន្ទឹងលើការជប់ជុំនឹងរដ្ឋតែកើនខ្លាំងឡើងពលគឺគិតចាប់ពីពេលនេះទៅរហូតដល់ការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018លោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូថ្លែងថាខ្ញុំគិតថាมันអាចធំស្រាលទេបើយើងឃើញសញ្ញាពីឥឡូវទៅជាពិសេសគឺការជួបជុំការប្រមូលផ្ដុំរបស់អង្គការសង្គមស៊ីវិលណាពីព្រោះឃើញថាអង្គការសង្គមស៊ីវិលមួយចំនួននៅកោះចោះធ្វើការនៅតាមមូលដ្ឋានគឺមានការពិបាកអាចក្នុងការជួបជុំឬការប្រមូលផ្ដុំសមាជិកឬក៏សហគមន៍ដើម្បីធ្វើការបណ្ដុះបណ្ដាលអីមួយហ្នឹងគឺមានការពិបាកបាទបន្ទាប់ពីការអនុម័តសេចក្តីព្រាងច្បាប់អង្គការកាលពីខែកក្កដាឆ្នាំ2015ដដែលនោះលោកម៉ៃណាគីអៃបេសកជនពិសេសទទួលបន្ទុកសិទ្ធិសេរីភាពក្នុងការប្រមូលផ្ដុំនិងការចងក្រងសមាគមដោយសន្តិវិធីនៃអង្គការសហប្រជាជាតិបានប្រតិកម្មភ្លាមៗដោយលោកបានសូមទទូចឲ្យប្រសិទ្ធិច្រានចោលច្បាប់នេះទាំងស្រុងខណៈដែលច្បាប់មានការខ្វះចន្លោះដ៏ច្រើនពីវិធានសិទ្ធិមនុស្សអន្តរជាតិនានាលើការគ្រប់គ្រងសេរីភាពចងក្រងសមាគមជាពិសេសនៅត្រង់មាត្រា22នៃសន្ធិសញ្ញាសិទ្ធិជនស៊ីវិលនិងនយោបាយអន្តរជាតិដែលប្រទេសកម្ពុជាបានព្រមព្រៀងជាមួយនៅឆ្នាំ1992រីឯអ្នកនាំពាក្យសហភាពអឺរ៉ុបបានចេញសេចក្តីប្រកាសព័ត៌មានផងដែរនៅគ្រានោះដោយសម្ដែងការសោកស្ដាយចំពោះការអនុម័តសេចក្តីព្រាងច្បាប់ដែលមានការរឹតបន្តឹងធ្ងន់ធ្ងរលើសកម្មភាពរបស់សមាគមនិងអង្គការក្រៅរដ្ឋាភិបាលអ្នកស្រីម៉ាចាកូស៊ីចាន់ស៊ីក
អ្នកនាំពាក្យសហភាពអឺរ៉ុបបានលើកឡើងថាច្បាប់នេះប៉ះពាល់លើបញ្ហារសាបជាច្រើនដែលទាមទារឲ្យមានការពិគ្រោះយោបល់ឲ្យបានស៊ីជម្រៅជាមួយនឹងអ្នកពាក់ព័ន្ធទាំងអស់អ្នកស្រីអះអាងថាច្បាប់នេះមានសក្តានុពលយ៉ាងធំធេងក្នុងការដាក់កំហិតដល់សកម្មភាពរបស់អង្គការមិនមែនរដ្ឋាភិបាលយ៉ាងណាក៏ដោយចុះច្បាប់អង្គការនេះត្រូវបានព្រះមហាក្សត្រខ្មែរឡាយប្រហោះលេខាកាលពីខែសីហាឆ្នាំ2015រហូតមកដល់ពេលនេះមិនទាន់មានការស្នើឲ្យមានវិសោធនកម្មលើមេត្រាមួយចំនួនដែលមានលក្ខណៈរដ្ឋបិទលើសិទ្ធិជួបប្រជុំនិងប្រមូលផ្ដុំតវ៉ានោះទេនេះមកតាមការបញ្ជាក់ពីអ្នកឃ្លាំមើលសិទ្ធិមនុស្សក្នុងស្រុកនាយឧត្តមសេនីយ៍ឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃក៏បានឲ្យដឹងផងដែរថាមិនទាន់មានការស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះនៅឡើយទេលោកអះអាងថាក្រោយការប្រកាសដាក់ឲ្យប្រើប្រាស់ច្បាប់អង្គការនេះរួចមកនោះមានសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលកាន់តែច្រើនឡើងបានមកចុះបញ្ជីនៅក្រសួងមហាផ្ទៃក៏ប៉ុន្តែសហគមន៍មួយចំនួនកំពុងប្រឈមនឹងបញ្ហាខាងផ្លូវច្បាប់ក្នុងការចុះបញ្ជីនេះមកតាមការបញ្ជាក់ពីមន្ត្រីសិទ្ធិមនុស្សជាក់ស្ដែងកាលពីខែមិថុនាឆ្នាំ2018រដ្ឋបាលឃុំជំនួបស្ថិតក្នុងស្រុកថ្មបាំងខេត្តកោះកុងបានស្នើដំណាងសហគមន៍ស្ទឹងអរ៉ែងឲ្យរុះរើទីស្នាក់ការសហគមន៍ដើម្បីបើកផ្លូវឲ្យមានការសាងសង់សាលាឃុំស្តង់ដារមួយនៅទីនោះទីតាំងសង់សាលាឃុំស្តង់ដារនេះស្ថិតក្នុងទីតាំងតែមួយរបស់សហគមន៍ស្ទឹងអរ៉ែងដែលជាទីលំនៅរបស់ប្រជាពលរដ្ឋជនជាតិដើមភាគតិចជងផងដែរតំណាងសហគមន៍ស្ទឹងអរ៉ែងមានពេលសម្រេចចិត្តថានឹងរុះរើទីស្នាក់ការសហគមន៍របស់ខ្លួនឬយ៉ាងណានោះនៅត្រឹមថ្ងៃទី25ខែមេសាឆ្នាំ2018នេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សហរដ្ឋអាមេរិកបានឆ្លើយតបយ៉ាងរហ័សដល់ការប្រកាសដោយរដ្ឋាភិបាលទីក្រុងមូស្គូថារុស្ស៊ីនឹងធ្វើការសងសឹកចំពោះការបណ្តេញអ្នកការទូតរុស្ស៊ីចេញពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសហើយនិងប្រទេសផ្សេងផ្សេងទៀតរដ្ឋាភិបាលក្រុងមូស្គូបានប្រកាសកាលពីថ្ងៃពហុសប្តាហ៍មុនថាខ្លួននឹងបណ្តេញអ្នកការទូតសហរដ្ឋអាមេរិកចំនួន60នាក់ហើយនឹងបិទស្ថានកុងស៊ុលសហរដ្ឋអាមេរិកនៅក្នុងទីក្រុង Saint Petersburg លោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានប្រាប់ពួកនយោបាយព័ត៌មានថាចំណាត់ការនេះមិនបានបង្ហាញនូវភាពសមហេតុសមផលទេហើយថាសហរដ្ឋអាមេរិករក្សាសិទ្ធិដើម្បីធ្វើការឆ្លើយតបអ្នកស្រី Cindy Sen អ្នកនាំពាក្យព័ត៌មានខាងការទូតរបស់ VOA រាយការណ៍អំពីរឿងនេះពីក្រសួងការបរទេសសហរដ្ឋអាមេរិកហើយខ្ញុំជឹងភូជីនប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅលោកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានមានប្រតិកម្មទៅនឹងព័ត៌មានថារុស្ស៊ីមានផែនការធ្វើការបណ្តេញដែលមានការសម្របសម្រួលដោយសហរដ្ឋអាមេរិកនិងប្រទេសប្រហែល25ផ្សេងទៀតបន្ទាប់ពីការដាក់ថ្នាំបំពុលអតីតភ្នាក់ងារចារបរោះមុខពីររបស់រុស្ស៊ីនៅក្នុងចក្រភពអង់គ្លេសដោយសារធាតុធ្វើឲ្យខូចសរសៃប្រសាទលោកស្រីបាននិយាយថាការសងសឹករបស់រុស្ស៊ីមិនបានបង្ហាញនូវភាពសមហេតុសមផលទេលោកស្រី Heather Nauert បានថ្លែងយ៉ាងដូចនេះថា Russia should not be acting like a victim. The only victims in this situation are the two victims រុស្ស៊ីមិនត្រូវសម្ដែងធ្វើដូចជាជនរងគ្រោះនោះទេជនរងគ្រោះពិតប្រាកដនៅក្នុងស្ថានភាពនេះគឺជនរងគ្រោះពីរនាក់នៅក្នុងមន្ទីរពេទ្យចក្រភពអង់គ្លេសនៅពេលឥឡូវនេះលោក Sergey Lavrov រដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានប្រកាសពីការបណ្ដេញអ្នកការទូតហើយបាននិយាយថាពួកគេនឹងបណ្ដេញអ្នកការទូតមកពីប្រទេសផ្សេងផ្សេងទៀតលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ី Lavrov បានថ្លែងយ៉ាងដូចនេះថា Меры будут зеркальными, но не только. The measure will be reciprocal, but not only. វិធានការនេះនឹងមានទៅមានមកក៏ប៉ុន្តែมันមានតែម្ខាងទេដោយដែលយើងបាននិយាយហើយថាលោក Huntsman ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកទៅទស្សនកិច្ចក្រសួងរបស់យើងដែលនៅទីនោះលោក Sergey Rabkov អនុរដ្ឋមន្ត្រីការបរទេសបានជម្រាបលោកពីអ្វីដែលមាននៅក្នុងវិធានការទាំងនោះដើម្បីឆ្លើយតបទៅនឹងសហរដ្ឋអាមេរិកនៅក្នុងកិច្ចសម្ភាសជាមួយ VOA លោក John Huntsman ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសរុស្ស៊ីបាននិយាយថាការបណ្ដេញបុគ្គលិកការទូតដ៏ច្រើននៃបុគ្គលិកការទូតសហរដ្ឋអាមេរិកជាង700នាក់ដោយប្រទេសរុស្ស៊ីកាលពីឆ្នាំទៅបានធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋរុស្ស៊ីនិងទំនាក់ទំនងទ្វេភាគីលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិក Huntsman បាននិយាយថាIt really has impacted our ability to provide consular support in areas where I think we need it most. ការបណ្ដេញនេះប្រកាសជាប៉ះពាល់ដល់សមត្ថភាពរបស់យើងដើម្បីផ្ដល់ការជួយឧបត្ថម្ភខាងស្ថានកុងស៊ុលក្នុងវិស័យនានាដែលខ្ញុំគិតថាយើងត្រូវការបំផុតពីព្រោះវាជាសកម្មភាពទៅវិញទៅមកនិងទំនាក់ទំនងរវាងពលរដ្ឋនិងពលរដ្ឋដែលខ្ញុំគិតថាវាជាការវិនិយោគទុនរយៈពេលយូរនៃទំនាក់ទំនងនេះ
លោកអគ្គរដ្ឋទូតសហរដ្ឋអាមេរិក Hans Mann បានមានប្រសាសន៍ទៀតថាសហរដ្ឋអាមេរិកនៅចង់ធ្វើការតាក់ទងជាមួយរុស្ស៊ីលើបញ្ហាសំខាន់ៗដូចជាការទូតអាវុធកូរ៉េខាងជើងប្រទេសសេរីនិងស្ថិរភាពនៅក្នុងតំបន់មជ្ឈមបូព៌ាពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះមានសេចក្តីរាយការណ៍ពីតុលាការក្រុងភ្នំពេញក៏ហៅលោកសំរងស៊ីនិងសមាជិកគណៈបកប្រឆាំង5រូបផ្សេងទៀតពាក់ព័ន្ធរឿងចរណាសង្គ្រោះជាតិហើយនឹងកិច្ចសម្ភាសជាមួយបណ្ឌិតផាត់កសលស្ដីអំពីនយោបាយផ្ដាល់ជំនួយរបស់ប្រទេសចិនទៅឲ្យវៀតណាមនិងកម្ពុជាភាគទី2តទៅនេះលោកឈឹមសមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2មេធាវីហឡងម្នាក់ត្រូវកាត់ទោសឲ្យជាប់គុក30ថ្ងៃដោយសារមានតក្កិនជាមួយការស៊ើបអង្កេតអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតក្នុងប្រទេសអាមេរិកកាលពីឆ្នាំ2016ប្រទេសចិនប្រកាសអំពីការដកពន្ធគយ50ពាន់លានដុល្លារលើទំនិញសហរដ្ឋអាមេរិកប្រទេសជប៉ុនស្ថិតនៅក្នុងភាពឯកាខ្លាំងឡើងខ្លាំងឡើងនៅពេលការទូតអំពីប្រទេសកូរ៉េខាងជើងមានការជឿនលឿនទៅមុខតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពុស្តារលើកទី2សូមជើញលោកសមេតបាទអរគុណមេធាវីហឡងម្នាក់មានមូលដ្ឋាននៅក្នុងទីក្រុងឡូនបានត្រូវកាត់ទោសឲ្យជាប់គុក30ថ្ងៃនឹងត្រូវពិន័យជាប្រាក់20,000ដុល្លារកាលពីខែមករាដោយសារបាននិយាយកុហកពួកអ្នកស៊ើបអង្កេតសហរដ្ឋអាមេរិកដែលស៊ើបអង្កេតអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016មេធាវី Alex Van der Swan បានសារភាពថាមានទោសពេលកាលពីខែកុម្ភៈដោយសារបាននិយាយកុហកការិយាល័យ FBI អំពីទំនាក់ទំនងរបស់លោកជាមួយសហការីខាងជំនួយម្នាក់របស់លោក Paul Manafort ដែលធ្លាប់ជាអ្នកចាត់ចែងការឃោសនាបោះឆ្នោតឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងលោក Rick Gates ពុជួយរបស់លោក Manafort និងថាបានបំផ្លាញ emails ដែលពួកអ្នកស៊ើបអង្កេតស្វែងរក Metivi អាយុ33ឆ្នាំរូបនេះដែលជាកូនប្រសារបស់ធនាគាររឹករូស៊ីល្បីឈ្មោះម្នាក់ជាមនុស្សទី1ត្រូវកាត់ទោសនៅក្នុងការស៊ើបអង្កេតច្រានខែមកហើយអំពីការជិតជែករបស់ប្រទេសរុស្ស៊ីក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកដឹកនាំដោយលោកស្ម័គ្រក្តីពិសេស Robert Mueller លោក Van der Swan មិនបានត្រូវចាត់ទុកថាជាមនុស្សសំខាន់ម្នាក់ក្នុងការស៊ើបអង្កេតនេះទេក៏ប៉ុន្តែឯកសារតុលាការក្នុងករណីលោកបង្ហាញអំពីការយកចិត្តទុកដាក់របស់លោក Mueller ក្នុងការស្វែងរកព័ត៌មានអំពីការតាក់ទិនរបស់លោក Manafort និងលោក Gates ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump ប្រតិជនបានប្រកាសនៅថ្ងៃពុធនេះថាខ្លួនមានផែនការយកពុនគួយដែលមានតម្លៃ50ពាន់លានដុល្លារលើទំនិញសហរដ្ឋអាមេរិកនៅក្នុងការឆ្លើយតបទៅនឹងការយកពុនគួយប្រហាក់ប្រហែលគ្នាដែលត្រូវបានប្រកាសដោយសហរដ្ឋអាមេរិកវិធានការរបស់ចិននឹងធ្វើឲ្យពុនគួយឡើងចំនួន 25% ទៅលើមុខទំនិញសហរដ្ឋអាមេរិកចំនួន106មុខរួមមានសណ្ដែកសៀងយន្តហោះនិងរថយន្តក្រសួងពាណិជ្ជកម្មរបស់ប្រទេសចិនបានប្រាប់ឲ្យដឹងថាសំណួរនៅពេលណាដែលវិធានការនោះនឹងចូលជាធរមានគឺអាស្រ័យថានៅពេលណាដែលការយកពន្ធគយរបស់សហរដ្ឋអាមេរិកមានសកម្មភាពប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានប្រកាសអំពីគោលបំណងរបស់លោកដើម្បីយកពន្ធគយចំនួន50ពាន់លានដុល្លារនៅក្នុងការបង្កើនពន្ធគយលើផលិតផលរបស់ចិនកាលពីខែមុនហើយកាលពីខែអង្គារតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកបានចេញបញ្ជីទំនិញ1300មុខរួមមានបច្ចេកវិទ្យាអវកាសបរិក្ខារពេទ្យនិងផលិតផលបច្ចេកវិទ្យាព័ត៌មានតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកឬ USTR បានប្រាប់ឲ្យដឹងថាតម្លៃសរុបនៃការនាំចូលទំនិញដែលទទួលរងការបង្កើនពន្ធគយគឺស្មើគ្នានឹងការវិភាគនៃការប៉ះពាល់សេដ្ឋកិច្ចដែលបណ្ដាលមកពីគុណនយោបាយបច្ចេកវិទ្យាមិនសមហេតុសមផលរបស់ចិនដល់សេដ្ឋកិច្ចសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានចោទប្រកាន់ប្រទេសចិនពីការដាក់សម្ពាធលើក្រុមហ៊ុនបរទេស
ឲ្យប្រគល់បច្ចេកវិទ្យាទៅឲ្យក្រុមហ៊ុនចិនលោកវ៉ាងស៊ូវិនអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចិនបាននិយាយនៅថ្ងៃពុធនេះថាការចាប់ប្រកាន់នោះគ្មានហេតុផលហើយថាគណៈដែលចិនចង់ដោះស្រាយចំនួនពាណិជ្ជកម្មតាមរយៈការចរចាសហរដ្ឋអាមេរិកបន្តប្រយុទ្ធដូច្នេះចិននឹងធ្វើការប្រយុទ្ធវិញដែរលោក Shinzo Abe នាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនប្រហែលស្វាស្វែងធ្វើការបញ្ជាក់ឡើងវិញនៅពេលដែលលោកជួបនៅចុងខែនេះជាមួយលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នៅពេលដែលមានដឹកនាំជប៉ុនត្រូវបានផាត់ចោលពីការចរចាខាងការទូតដែលមានការជឿនលឿនយ៉ាងឆាប់រហ័សដើម្បីដោះស្រាយការគំរាមកំហែងដោយអាវុធប៉ារម៉ាណូរបស់ប្រទេសកូរ៉េខាងជើងនោះបន្ទាប់ពីក្រសួងមហាផ្ទៃដាក់បណ្ដឹងទៅតុលាការភ្នំពេញប្តឹងមន្ត្រីជាន់ខ្ពស់នៃចលនាសង្គ្រោះជាតិដែលកំពុងស្ថិតនៅបរទេសនោះពីបទធ្វើសកម្មភាពនយោបាយដែលខុសច្បាប់នៅចុងខែមីនាតុលាការបានចេញដីកាកោះហៅអ្នកពាក់ព័ន្ធនឹងចលនានេះចំនួន6រូបឲ្យចូលបំភ្លឺក្នុងនាមជាជនសង្ស័យកញ្ញាកាន់វិជ្ជាការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញឯកការកោះហៅលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយនិងមន្ត្រីជាន់ខ្ពស់គណៈបកនេះចំនួន5រូបផ្សេងទៀតឲ្យចូលបំភ្លឺនៅចុងខែឧសភាខាងមុខពាក់ព័ន្ធនឹងការបង្កើតចលនាសង្គ្រោះជាតិទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃកាលពីដើមខែកុម្ភៈឆ្នាំ2018បានដាក់ពាក្យបណ្ដឹងទៅសាលាដំបងរាជធានីភ្នំពេញដែលប្តឹងក្រុមមន្ត្រីជាន់ខ្ពស់នៃចលនាសង្គ្រោះជាតិដែលកំពុងធ្វើសកម្មភាពនៅក្រៅប្រទេសពីបទធ្វើសកម្មភាពនយោបាយដោយខុសច្បាប់បន្ទាប់ពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាច្រើនរូបបានហៅចលនានេះថាជាភេរវកម្មនិងប្រកាសកំទេចមិនឲ្យកើតមាននៅកម្ពុជាដែលការកោះចំនួន6ចុះថ្ងៃទី30ខែមីនាដែលទើបត្រូវបានផ្សព្វផ្សាយនៅថ្ងៃពុធនេះឲ្យដឹងថាតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកបានកោះហៅលោកសំរងស៊ីនិងភរិយារបស់លោកគឺអ្នកស្រីជូឡុងសូមូរ៉ាព្រមទាំងសមាជិកចលនានេះចំនួន4រូបផ្សេងទៀតឲ្យចូលឆ្លើយបំភ្លឺនៅតុលាការទៅតាមកាលបរិច្ឆេទផ្សេងផ្សេងគ្នាក្នុងដីកាទាំងនោះលោកសៀងសុកបានកោះហៅលោកសំរងស៊ីឲ្យចូលបង្ហាញខ្លួននៅថ្ងៃទី22ខែឧសភាលោកអេងឆៃអៀងក៏ហៅឲ្យចូលថ្ងៃទី23ខែឧសភាអ្នកស្រីជូឡុងសូមូរ៉ាក៏ហៅឲ្យចូលថ្ងៃទី24ខែឧសភាលោកហូវ៉ាន់ក៏ហៅឲ្យចូលថ្ងៃទី28ខែឧសភាលោកណុតរំដួលក៏ហៅឲ្យចូលថ្ងៃទី29ខែឧសភានិងលោកតុកវ៉ាន់ច័ន្ទក៏ហៅឲ្យចូលថ្ងៃទី30ខែឧសភាឆ្នាំ2018បើតាមរាយការណ៍កោះទាំង6នោះបញ្ជាក់ដូចគ្នាថាតុលាការក៏ហៅអ្នកទាំង6ក្នុងនាមជាជនសង្ស័យដើម្បីសាកសួរពីដំណើររឿងការបង្កើតចលនាសង្គ្រោះជាតិញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរក្នុងសង្គមប៉ះពាល់ដល់សន្តិសុខជាតិក្នុងគោលបំណងផ្ដួលរំលំអញ្ញាធម៌ស្របច្បាប់នៃព្រះរាជាណាចក្រកម្ពុជាចលនាសង្គ្រោះជាតិបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិរួមជាមួយមន្ត្រីជាន់ខ្ពស់គណៈបកនេះជាច្រើនរូបទៀតដែលបានរត់ភៀសខ្លួនទៅបរទេសចលនានេះមានគោលបំណងទាមទារឲ្យមានការដោះលែងលោកកឹមសុខាទាមទារឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនិងទាមទារឲ្យការបោះឆ្នោតក្នុងឆ្នាំ2018នេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ចលនានេះបង្កើតឡើងបន្ទាប់ពីគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសត្រូវបានតុលាការកំពូលរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កន្លងទៅដោយចោទថាគណៈបកនេះមានជាប់ពាក់ព័ន្ធជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយគ្នានោះមន្ត្រីនិងតំណាងរាជគណៈបកនេះចំនួន118រូបក៏ត្រូវបានផ្ជួសសិទ្ធិធ្វើនយោបាយម្នាក់5ឆ្នាំទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃទោះយ៉ាងណាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានចាប់ឃុំខ្លួនពីបទក្បត់ជាតិនៅមុនបន្តិចនៃការរំលាយគណៈបកប្រឆាំងបានប្រកាសមិនគាំទ្រនិងមិនចូលរួមជាមួយចលនានេះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA លោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់ VOAតាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិត khmer.voanews.com នៅពេលណាដែលលោកអ្នកមានពេលទំនេរសូមអរគុណ
បណ្ឌិតផាត់កុសលដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៃមហាវិទ្យាល័យ Brooklyn របស់សាកលវិទ្យាល័យ City University of New York សហរដ្ឋអាមេរិកត្រូវបានគេជ្រើសរើសឲ្យមកធ្វើបទបង្ហាញពីការសិក្សាស្រាវជ្រាវរបស់លោកនៅឯសន្និសីទស្តីពីការសិក្សាតំបន់អាស៊ីក្នុងរដ្ឋធានី Washington សន្និសីទនេះជាកន្លែងដែលអ្នកជំនាញពហុវិស័យនិងអ្នកចូលរួមជាង 3,000 អ្នកមកជួបជុំគ្នាសមាគមការសិក្សាតំបន់អាស៊ីឬ Association of Asian Studies បានរៀបចំសន្និសីទនេះឡើងចាប់តាំងពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាកន្លងមកនេះលោកចាប់ចិត្រានៃ VOA បានធ្វើបទសម្ភាសជាមួយបណ្ឌិតផាត់កុសលនៅឯសន្តាគារ Marriott Wadman Park បន្ទាប់ពីបទបង្ហាញរបស់លោកដែលស្ដីអំពីនយោបាយផ្ដល់ជំនួយរបស់ចិនទៅឲ្យវៀតណាមនិងកម្ពុជាសូមលោកអ្នកស្ដាប់កិច្ចសម្ភាសភាគទី2ដែលជាភាគបញ្ចប់ដូចតទៅចំពោះបញ្ហាសេដ្ឋកិច្ចយើងឃើញថាទំនាក់ទំនងរបស់កម្ពុជាថ្មីថ្មីជាមួយចិនហ្នឹងគឺបានអនុញ្ញាតឲ្យចិនអ្នករកស៊ីចិនមកកម្ពុជាទិញដីធ្វើសកម្មភាពសេដ្ឋកិច្ចច្រើនតើនេះគឺជារឿងល្អឬក៏ជារឿងអាក្រក់សម្រាប់កម្ពុជាហើយបើសិនជារឿងអាក្រក់តើកម្ពុជាគួរធ្វើដូចម្តេចដើម្បីកាត់បន្ថយការបញ្ហាប៉ះពាល់របស់ហ្នឹងបាទអឺបាទការវិនិយោគចិនគឺជាចំណុចមួយល្អជំនួយធ្វើឲ្យមានការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចក៏វាមានគេប៉ះពាល់យូរអង្វែងដោយសារអីដោយសារថាអឺទី1យើងពឹងផ្អែកទៅលើសក្តានុពលផ្នែកធនធានធម្មជាតិអញ្ចឹងចិនមកគឺគេខ្វល់ពីរឿងតើតើគេយកមកចំណេញគេយើងប្រើប្រាស់ធនធានរបស់យើងអឺខ្ញុំឃើញសង្កេតឃើញថាជំនួយរបស់ចិនជាភាគច្រើនគឺមិនសូវបានផ្ដល់ដូចថាខ្មែរថា transfer technology គឺមិនអាចទេអាចំណេះដឹងនឹងច្រើនប្រមាណទេទៅដល់ប្រជាជនកម្ពុជាយើងជាពិសេសភាគច្រើនគេយកកម្មករគេមកគេយកអ្នកជំនាញគេមកអឺអត់ទៅបីជាកម្រោងហ្នឹងគឺដាក់ក្នុងនោះជាលុយរាប់លានរបស់ចិនមែនប៉ុន្តែគឺគេយកទៅវិញសិនតែភាគច្រើនដូច្នេះគឺចំណុចមួយដែលអ្នកដឹកនាំយើងគួរតែពិចារណាខ្ញុំជឿតែគាត់ដឹងអ្នកដឹកនាំយើងដឹងប៉ុន្តែនេះជាចំណុចមួយដែលយើងគួរតែយកមកពិសារច្បាស់លាស់ឃើញស្រាប់ហើយនៅក្នុងបវត្តិប្រសាទនៅប្រទេសវៀតណាមហ្នឹងគឺថាវៀតណាមគឺហាក់ដូចជាឆ្លាតមែនទែនគឺថាគេទទួលយកមកចំណេះដឹងអ្វីលុយកាក់គេយកមកអញ្ចឹងមែនប៉ុន្តែគេព្យាយាមទាញយកអាចំណេះដឹងពីចិនផងគេយកពីសូវៀតផងពេលនោះដើម្បីយកមកធ្វើម៉េចដើម្បីឲ្យគេអភិវឌ្ឍប្រទេសគេកាន់តែលឿនដូច្នេះគឺជាមេរៀនមួយខ្ញុំមិនមិននិយាយថាយើងគួរតែធ្វើតាមប្រទេសវៀតណាមទេគឺគាត់ថាជាចំណុចមួយថាប្រទេសតូចយើងត្រូវចេះឆ្លាតវាងវៃបន្តិចយកពីចិនមកផងយើងត្រូវចេះយកពីប្រចាំប្រទេសមកផងកុំឲ្យទៅយើងពឹងផ្អែកទៅលើវិនិយោគទុនរបស់ចិនខ្លាំងពេកយើងគួរតែពីអង់គ្លេសយើង diversify មានអីមានប្រភពច្រើនក្នុងការវិនិយោគហ្នឹងហើយយើងប្រឹងទាញយកអាចំណេះដឹងនឹងពីចិនផងពីប្រទេសផ្សេងផងដូច្នេះយើងគួរខ្ញុំគិតថានេះគឺជាជំរើសមួយល្អបំផុតសម្រាប់កម្ពុជាចំពោះការទាញយកចំណេះវិជ្ជាក៏ដូចជាធនធានឬក៏ការចេះដឹងពីលោកខាងលិចនិងប្រទេសចិនដូចគ្នានៅពេលដែលកម្ពុជាងាកទៅរកចិនយ៉ាងខ្លាំងនេះតើលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកហ្នឹងគាត់មានកម្រិតយ៉ាងណាដែរចំពោះទំនាក់ទំនងថ្មីរបស់កម្ពុជានឹងចិននេះហើយកម្ពុជាគួរធ្វើដូចប្រដេចដើម្បីកសាងទំនាក់ទំនងមួយដែលល្អទាំងចិនផងទាំងអាមេរិកផងបាទទីមួយជំរើសល្អរបស់កម្ពុជានឹងគឺដើរផ្លូវមួយដែលវាមានលក្ខណៈថាយើងអាចបត់បែនបានឲ្យលឿនបាទបើការទូតរបស់យើងនឹងក៏ត្រូវបត់បែនឲ្យលឿនហើយយើងត្រូវមានដូចថាគោលដៅច្បាស់លាស់ហើយជាពិសេសតកតងនឹងបច្ចេកវិទ្យានេះគឺជាចំណុចមួយសំខាន់បំផុតសម្រាប់អនាគតកម្ពុជាព្រោះសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចពិភពលោកគឺវាបែរទៅរកបញ្ហាបច្ចេកវិទ្យាដូច្នេះចិនជាប្រទេសមួយមានសេដ្ឋកិច្ចសក្តានុពលធំប៉ុន្តែផ្នែកចែកតែ technology បច្ចេកវិទ្យានៅចាញ់ប្រចាំប្រទេសនៅឡើយដូចយើងហ្នឹងយើងដឹងស្រាប់ហើយគឺថាប្រចាំប្រទេសនៅតែជាប្រទេសមកបាប្រទេសឈានមុខនៅក្នុងការដឹកនាំផ្នែកស្រាវជ្រាវផ្នែកផ្នែក technology ផ្នែកទាំងអស់ហ្នឹងដូច្នេះខ្ញុំគិតថាកម្ពុជាត្រូវធ្វើយ៉ាងម៉េចទៅដើរផ្លូវ2ហើយការទូតរបស់យើងទៅមាំដើម្បីធ្វើម៉េចទៅថាដើរធ្វើម៉េចទៅទាញយកផលប្រយោជន៍ពីចិនផងទូប្រចាំប្រទេសផងដូច្នេះអានេះគឺជាចំណុចមួយដែលមិនមែនជាការងាយស្រួលទេយើងនិយាយហាក់ដូចជាស្រួលមិនតែបកការអនុវត្តវាការលំបាកប៉ុន្តែឥឡូវនេះខ្ញុំឃើញថាអ្វីដែលកម្ពុជាធ្វើនោះហាក់ដូចជាទៅផ្លូវមួយដែលហាក់ដូចជារឹងត្អឹងពេកចំពោះប្រចាំប្រទេសធ្វើឲ្យគេមានការក្តៅក្រហាយធ្វើឲ្យគេមានដូចថាក្នុងចំណោមការទូតមួយនេះគេមានកំហឹងមួយចង់ដាក់ទុននៅកម្មឬកម្ពុជាខ្ញុំគិតថានេះគឺជាវាជាបង្ហាញថាកម្ពុជានឹងពឹងផ្អែកទៅលើចិនខ្លាំងពេកដូច្នេះចង់បង្ហាញថាកម្ពុជាអាចប្រឈមមុខថាអាចជំទាស់ជាមួយនឹងប្រចាំប្រទេស
ដើម្បីឲ្យប្រទេសចិននឹងដូចថាមានការពេញចិត្តទៅនឹងប្រទេសកម្ពុជាខ្ញុំយល់ថាធ្វើនឹងគឺដើម្បីធ្វើម៉េចទាក់ទាញជំនួយពីប្រទេសចិនឲ្យបានកាន់តែច្រើនចង់បង្ហាញចិនថាកម្ពុជាគឺជាប្រទេសមួយដែលជាមិត្តភាពគឺតែជាក់ច្បាស់គឺថាមិនងាករ៉េប៉ុន្តែគឺបញ្ហាដែលអាក្រក់នោះគឺត្រង់ថាយើងបាត់បង់នៃភាពការ flexibility នៅក្នុងការទាញយកវិនិយោគទុនក្តីឬក៏យ៉ាងហោចណាស់ក៏កុំឲ្យមានប្រទេសម្ចាស់ប្រទេសនឹងគឺដាក់ទុនកម្មមកលើកម្ពុជាយើងបាទសំណួរនេះគឺនិយាយអំពីប្រទេសចិនថាតើតាមប្រវត្តិសាស្ត្រដែលកន្លងមកនោះថាចិនជាប្រទេសដែលមានចរិតបែបដូចម្ដេចនៅពេលដែលគាត់ដើរជួយនៅក្រុមទ្វីបនោះនៅទ្វីបអាហ្វ្រិកផងនៅអាស៊ីផងនៅអាស៊ីអាគ្នេយ៍នឹងផងតើចរិតចិនហ្នឹងដូចម្ដេចហើយយើងគួរកត់សម្គាល់ណាបាទចរិតចិនដូចខ្ញុំបញ្ជាក់អំបញ្ញមុនគឺថាចង់ចិនចង់ធ្វើជាគ្រូបើការជួយធ្វើឲ្យប្រទេសដែលប្រណប់ហ្នឹងគឺខ្ល้ายទៅជាកូនសិស្សរបស់ខ្លួនដើម្បីធ្វើម៉េចឲ្យដើរទៅគ្រូទៅដើរតាមសិស្សអសុំសុំសិស្សទៅដើរតាមគ្រូបាទនិយាយឲ្យច្បាស់ខ្ញុំនិយាយបច្ច្រាស់បន្តិចដូច្នេះគឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យកូនសិស្សហ្នឹងគឺទទួលនៅឥទ្ធិពលរបស់ចិនទាំងផ្នែកបច្ចេកទេសអបមរចិនមកបរៀនអញ្ចឹងបង្កើតជារោងចក្រអញ្ចឹងគឺរោងចក្រហ្នឹងត្រូវពឹងផ្អែកទៅលើជំនាញរបស់ចិនទៅលើវិស័យបច្ចេកទេសរបស់ចិនអញ្ចឹងទាំងមន្ទីរទីមនុស្សទាំងអ្វីគឺត្រូវចិនធ្វើទាំងអស់មិនអាចយកប្រទេសណាផ្សេងមួយមកជំនួសបានទេហ្នឹងគឺហាក់ដូចខ្ញុំឃើញនៅក្នុងការអនុវត្តចិនអនុវត្តជំនួយទៅវៀតណាមគឺអញ្ចឹងពេលសូវៀតចូលមកសូវៀតមិនអាចទៅអា technology ហ្នឹងគឺវាខុសគ្នាបច្ចេកទេសហ្នឹងខុសគ្នាដូច្នេះអាការចិនឲ្យធ្វើហ្នឹងគឺធ្វើលក្ខណៈមួយយូរអង្វែងបាទដូចជាខ្ញុំមកស្រុកខ្មែរបច្ចុប្បន្នក្នុងកម្ពុជាយើងបច្ចុប្បន្នគឺខ្ញុំបារម្ភថាថ្ងៃក្រោយទៅអាចចិននឹងប្រងធ្វើរបៀបហ្នឹងគឺធ្វើឲ្យទៅជាខ្លាចទៅជាកម្ពុជាជាកូនសិស្សរបស់ចិនហើយទាមទារឲ្យកូនសិស្សហ្នឹងត្រូវដើរតាមគ្រូហ្នឹងគឺអាចជាគ្រោះថ្នាក់មួយទៅដល់ប្រជាជាតិនៅថ្ងៃក្រោយដោយសារថាពេលក្រោយណោយើងមិនអាចទៅវិញយ៉ាងណាបានអបមកថាចិនមានបបាត់សេដ្ឋកិច្ចឧទាហរណ៍ឬក៏មានចំនួនជាមួយនឹងប្រទេសជិតខាងដូចជាវៀតណាមជាដើមវាអាចទាញឲ្យកម្ពុជានឹងចូលទៅក្នុងបញ្ហាចំនួននឹងដែលវាអាចប៉ះពាល់ដល់ផលប្រយោជន៍វិញឆ្ងាយរបស់កម្ពុជាអញ្ចឹងកម្ពុជាត្រូវធ្វើម៉េចខ្ញុំគិតថាចំណងបំផុតគឺថាការអ្នកការទូតរបស់យើងត្រូវមានការឆ្លាតយើងវាវៃហើយនៅក្នុងការទាញយកផលប្រយោជន៍ពីប្រទេសផ្សេងៗមកហើយត្រូវដើរកុំឲ្យថាឲ្យក៏មានដូចថាទៅម្ខាងងាកទៅម្ខាងខ្លាំងពេកដូច្នេះក្នុងអ្នកដឹកនាំនឹងត្រូវមានការពភាសាគ្នាគឺការ debate ពេលខ្លះការឆ្លោះគ្នាបែងចិត្តផ្លូវគ្នាតើទូទៅខាងលិចទៅខាងកើតធ្វើឲ្យមានជាធ្វើឲ្យការទូតរបស់យើងនឹងវាមានលក្ខណៈមួយដូចថាមានផ្លូវច្រើនដើរច្រើនបើកាលណាយើងដើរផ្លូវតែមួយយ៉ាងទៅហាក់ដូចជាអ្វីគឺត្រូវតែតាមតែផ្លូវមួយគឺថាដូចជាបាត់បង់កម្មចោលបាទបាទអរគុណនេះជាសំណួរចុងក្រោយសួរថាលោកបានឲ្យអនុសាសន៍មួយចំនួនទៅថ្នាក់ដឹកនាំប្រទេសកម្ពុជាឲ្យអ្នកការទូតប្រទេសកម្ពុជាចុះតើលោកមានអនុសាសន៍អ្វីចំពោះប្រជាជនកម្ពុជានិងធនធានមនុស្សកម្ពុជាយើងណាដើម្បីត្រៀមខ្លួននៅពេលដែលប្រទេសកម្ពុជាមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយចិនហើយនឹងចិនមកធ្វើសកម្មភាពសេដ្ឋកិច្ចក៏ដូចជានយោបាយជាច្រើននៅក្នុងប្រទេសកម្ពុជាបាទចំពោះប្រជាជនកម្ពុជាឬក៏ជាពិសេសបងប្អូនសាសនាសាសជាដើមគឺថាបញ្ហាផ្នែកបច្ចេកវិទ្យាគឺជាចំណុចមួយចំណេះដឹងផ្នែកបច្ចេកវិទ្យាទំនើបចំណេះដឹងទំនើបគួរតែប្រឹងប្រែងក្រេបយកដោយសារថាទៅថ្ងៃអនាគតគឺការប្រកួតប្រជែងគឺទៅលើបច្ចេកវិទ្យាទាំងសេដ្ឋកិច្ចក្តីធនធានមនុស្សក្តីឬក៏ថាបងប្អូនរកការងារធ្វើក្តីគឺត្រូវរៀន4ឆ្នាំមិនប្រកាសតែមានការងារធ្វើទេគឺត្រូវជាគិតពីតើតាពេលចំណេះដឹងឯខ្លះដែលអាចយកទៅអនុវត្តបានដែលត្រូវបំរើទៅឲ្យទីផ្សារដែលអាចធ្វើឲ្យយើងបានការងារឆាប់បាទសូម្បីនៅសហរដ្ឋអាមេរិកក៏មានការពិភាក្សាបញ្ហាហ្នឹងដែរតើតើទៅរៀន4ឆ្នាំហ្នឹងជិះខ្ចីលុយរត់មកកាណូដល់ពេលរៀនចប់ទៅជិះពាក់លុយរត់ការប្រាក់កាន់តែខ្លាំងប៉ុន្តែការងារអត់មានហើយបើមានទៅការងារហ្នឹងគឺមិនសូវជាដូចថាកម្រៃហ្នឹងក៏មិនច្រើនសូម្បីតែមិនបញ្ហាហ្នឹងមិនមែនតែវិបត្តិនៅប្រទេសកំពុងអភិវឌ្ឍដូចប្រទេសកម្ពុជាយើងទេគឺនៅសូម្បីតែសហរដ្ឋអាមេរិកក៏មានវិបត្តិបញ្ហាហ្នឹងដែរដូចថាខាងឥឡូវអាមេរិកចាប់ផ្ដើមគិតពីរឿងបញ្ហា vocational training បរៀនកូនសិស្សក្នុងឲ្យមានបច្ចេកចំណេះដឹងច្បាស់លាស់ផ្នែកប្រមាណថាគាត់ចង់ធ្វើជាជាងឡានឬក៏ចង់ធ្វើជាខាងជា computer programmer អីចឹងដូច្នេះបងប្អូនកម្ពុជានៅស្រុកកម្ពុជាហ្នឹងស្រុកខ្មែរយើងគួរតែគិតពីបញ្ហាហ្នឹងបាទបាទសូមអរគុណលោកកសលដែលបានផ្តល់បទសម្ភាសជាមួយនឹង VOA ខ្មែរបាទសូមជម្រាបលាបាទជម្រាបលាអរគុណច្រើនបាទអស់លោកអ្នកទើបតែបានស្ដាប់បទសម្ភាសភាគទី2ដែលជាភាគបញ្ចប់រវាងលោកចាប់ចត្រានៃ VOA ជាមួយបណ្ឌិតផាត់កសលអំពីនយោបាយផ្ដាល់ជំនួយរបស់ចិនទៅឲ្យវៀតណាមនិងកម្ពុជាបើសិនជាអស់លោកអ្នកចង់ស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញ
អស់លោកអ្នកអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋានខ្មែរ .voanews.com តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកប្រទេសអង់ហ្គោឡាគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានគ្រាប់មីនច្រើនបំផុតនៅលើពិភពលោកការពីប្រយុទ្ធច្រើនទសវត្សរ៍ដើម្បីឯករាជ្យបន្ទាប់ពីមានសង្គ្រាមស៊ីវិល25ឆ្នាំតែបានបញ្ចប់ការពីឆ្នាំ2002បានបន្សល់នូវភាពបែកបាក់នៅក្នុងប្រទេសនិងពោពេញទៅដោយគ្រាប់មីននៅក្នុងអំឡុងពេលសង្គ្រាមស៊ីវិលភាគីទាំងពីរបានបង្កប់មីនយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីការពារមូលដ្ឋានយោធាហេដ្ឋារចនាសម្ព័ន្ធសំខាន់និងជំរកបណ្ដោះអាសន្នរបស់ទីហ៊ានហើយនឹងដើម្បីគ្រប់គ្រងចលនាប្រជាពលរដ្ឋខេត្តបេនហ្គោឡាគឺជាតំបន់មួយក្នុងចំណោមតំបន់ដែលរងគ្រោះខ្លាំងបំផុតដោយសារតែគ្រាប់មីនប្រជាពលរដ្ឋពាក់កណ្ដាលរស់នៅក្នុងតំបន់ជនបទទីដែលពួកគេរកឃើញគ្រឿងផ្ទុះដែលសល់ពីសង្គ្រាមជាច្រើនវាគឺជាមូលហេតុមួយក្នុងចំណោមមូលហេតុជាច្រើនដែលការអភិវឌ្ឍបានជាប់គាំងនៅទីនោះអត្រានៃអត់ការងារធ្វើស្ថិតនៅក្នុងកម្រិតខ្ពស់ប្រជាពលរដ្ឋប្រមាណ 94% រកបានតិចជាង5ដុល្លារក្នុងមួយថ្ងៃហើយ 67% រកបានតិចជាង2ដុល្លារក្នុងមួយថ្ងៃអង្គការ Hello Trust ដែលជាមូលនិធិសប្បុរសរបស់អង់គ្លេសមិនប្រកាន់គោលនយោបាយឬសាសនានិងជាអង្គការអាមេរិកឥតយកកម្រៃមួយតែមានជំនាញខាងលុបបំបាត់កាកសំណល់បន្សល់ទុកពីសង្គ្រាមនោះបានរកឃើញវិធីមួយដើម្បីដោះស្រាយបញ្ហាទាំងនេះនិងបញ្ហាជាច្រើនទៀតនោះគឺគម្រោងស្ត្រីដោះមានចំនួន100នាក់នៅក្នុងប្រទេសអង់ហ្គោឡាដែលគ្រប់គ្រងដោយក្រសួងការបរទេសអាមេរិកដែលបង្កប់នឹងជ្រើសរើសអ្នកដោះមីនជាស្ត្រីដើម្បីដោះមីនចេញពីវាលកប់មីនមួយចំនួនដែលគ្រោះថ្នាក់បំផុតនៅក្នុងប្រទេសទីបំផុតគម្រោងនេះជួយបង្កើតតំបន់សុវត្ថិភាពសម្រាប់ការអភិវឌ្ឍតំបន់ជនបទដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅក្នុងខេត្តបេងហ្គោឡាតែរងឥទ្ធិពលពីគ្រាប់មីនប៉ុន្តែអត្ថប្រយោជន៍នៃកម្មវិធីនេះមានលើសពីការបោសសម្អាតគ្រាប់មីនទៅទៀតកិច្ចការងារនេះបង្រៀនស្ត្រីនៅជំនាញថ្មីៗដែលផ្ដល់ប្រាក់ចំណូលដល់ពួកគេនិងផ្ដល់អំណាចដល់ពួកគេគម្រោងនេះផ្ដោតទៅលើការលើកតម្កើងសមភាព gender នៅក្នុងការស្វែងរកការងារធ្វើដោយផ្ដល់ឱកាសដល់ស្ត្រីនៅក្នុងតំបន់ភូមិសាស្ត្រនិងវិស័យសេដ្ឋកិច្ចដែលជាទំនាប់ត្រូវបានក្តោបក្តាប់ដោយបុរសទួលនីតិទាំងអស់នៅគ្រប់ជាន់ថ្នាក់អនុញ្ញាតឲ្យស្ត្រីអាចធ្វើការបានគឺចាប់ពីការងារដោះមីនដោយដៃរហូតដល់ការងារការិយាល័យវិជ្ជសាស្ត្រនិងបុគ្គលិកជំនួយខាងផ្នែកបច្ចេកទេសថ្នាក់ដឹកនាំក្រុមអ្នកគ្រប់គ្រងវាលកប់មីននិងអ្នកគ្រប់គ្រងប្រតិបត្តិការប្រចាំខេត្តជាដើមដើម្បីមើលការខុសត្រូវប្រតិបត្តិការទាំងមូលខណៈដែលអ្នកដែលត្រូវបានជ្រើសរើសឲ្យចូលធ្វើការមកពីឃុំនានានៅក្នុងស្រុកនោះគម្រោងនេះអនុញ្ញាតឲ្យពួកគេចាប់យកតួនាទីសំខាន់មួយក្នុងការរក្សាស្ថិរភាពនិងអភិវឌ្ឍសហគមន៍របស់ពួកគេនៅពេលដែលស្ត្រីមានសិទ្ធិអំណាចនៅក្នុងប្រតិបត្តិការកម្ចាត់មីនពួកគេមានឱកាសក្នុងការជួយដល់ខ្លួនឯងក្រុមគ្រួសារសហគមន៍និងប្រទេសជាតិរបស់ពួកគេទាំងមូលអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះតានីលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជញ្ជូនសមេតបាទអរគុណកាលពីថ្ងៃអង្គារលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយប្រាប់ពួកមេដឹកនាំនៃរដ្ឋក្នុងតំបន់សមុទ្របាល់ទិកដែលប្រួយបារម្ភអំពីភាពកុឃ្លឿនរបស់រុស្ស៊ីថាគ្មាននរណាតឹងរឹងលើប្រទេសរុស្ស៊ីជាងលោកទេក៏ប៉ុន្តែថាជាការល្អប្រសើរប្រសិនបើសហរដ្ឋអាមេរិកមានទំនាក់ទំនងល្អជាមួយនឹងប្រទេសរុស្ស៊ីលោកត្រាំបាននិយាយប្រាប់អស់លោកប្រធានាធិបតីនៃប្រទេសអេស្តូនីប្រទេសឡាតវីនិងប្រទេសលីទុអានីថាយើងទើបតែបានអនុម័តថវិកាយោធាមួយមានទឹកប្រាក់$700,000នៅឆ្នាំក្រោយថវិកាយោធារបស់យើងនឹងកើនឡើងដល់$716,000ដែលជាថវិកាច្រើនបំផុតត្រូវអនុម័តយើងនឹងមានក្រុមយោធាមួយខ្លាំងជាងពីណានាទាំងអស់ហើយការនេះមិនមែនជាការល្អសម្រាប់ប្រទេសរុស្ស៊ីទេលោកប្រធានាធិបតីត្រាំនិងអស់លោកប្រធានាធិបតីទាំងនេះបានចូលរួមក្នុងសន្និសីទកសាតរួមគ្នាមួយនៅក្រោយការប្រជុំបិទទ្វារមួយក្នុងការិយាល័យរៀងពងក្រពើនិសិដ្ឋវិមាននិងក្រោយការពិសារអាហារថ្ងៃត្រង់ធ្វើការងារមួយនៅក្នុងបន្ទប់គណៈរដ្ឋមន្ត្រីមកនោះ
លោកត្រាំបាននិយាយបន្ថែមថាការពីពេលថ្មីនេះលោកបានបដិញ្ញាការទូតរុស្ស៊ី60នាក់គឺច្រើនជាងចំនួនអ្នកការទូតរុស្ស៊ីដែលប្រទេសអាល្លឺម៉ង់ឬប្រទេសបារាំងបានបដិញ្ញាចេញកាពីថាំងគីលោកប្រធាននៃតំណែងដូណាល់ត្រាំបាននិយាយថាលោកសង្កឹមថាសហរដ្ឋអាមេរិកអាចមានទំនាក់ទំនងល្អជាមួយនឹងប្រទេសរុស្ស៊ីនៅពេលលោកជួបនៅឯសេវិមានជាមួយពួកមេដឹកនាំនៃពពួករដ្ឋក្នុងតំបន់សមុទ្របាល់ទិកកាលពីថ្ងៃអង្គារម្សិលមិញលោកត្រាំបានថ្លែងថាខ្ញុំយល់ថាខ្ញុំអាចមានទំនាក់ទំនងល្អណាស់ជាមួយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនក៏អាចមានលទ្ធភាពថាគ្មានការនេះកើតឡើងបានទីនោះណាដឹងមែនទេលោកត្រាំបានអួតថាគ្មាននរណាតឹងរឹងជាងលោកទេលើប្រទេសរុស្ស៊ីក៏ប៉ុន្តែលោកបាននិយាយទទូចថាកិច្ចមនីគមចំហរវាងលោកនិងមេដឹកនាំរុស្ស៊ីពូទីនអាចផ្ដល់អត្ថប្រយោជន៍ដល់សហរដ្ឋអាមេរិកពួកអ្នកជំនាញនិយាយថាភាពតានតឹងខ្លាំងឡើងនៅក្រៅការបំពុលអតីតចាប់បរិសុទ្ធរុស្ស៊ីក្នុងប្រទេសអង់គ្លេសធ្វើឲ្យពេលនេះជាពេលវេលាមិនល្អទេសម្រាប់ឲ្យលោកត្រាំអញ្ជើញលោកពូទីនមកកាន់សិទ្ធិវិមាននោះរដ្ឋាភិបាលក្រុងមូស្គូបានបដិសេធថាខ្លួនមិនបានបំពុលអតីតចាប់បរិសុទ្ធរុស្ស៊ីនេះនៅក្នុងប្រទេសអង់គ្លេសទេស្ត្រីម្នាក់បានបាញ់កំភ្លើងខ្លីនៅក្នុងទីស្នាក់ការធំនៃក្រុមហ៊ុន YouTube នៅជិតទីក្រុង San Francisco នាពេលខាងលិចសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបណ្តាលឲ្យមនុស្ស3នាក់ត្រូវរបួសនៅមុនគាត់សម្លាប់ខ្លួនឯងពួកប៉ូលីសនៅ San Bruno បានប្រាប់អត្តសញ្ញាណជនជាប់សង្ស័យថាជាអ្នកបាញ់កំភ្លើងនេះគឺឈ្មោះ Nassim Najafi Akdam អាយុ39ឆ្នាំគាត់រស់នៅក្នុងទីក្រុង San Diego ពួកប៉ូលីសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថានៅពេលនេះគ្មានភស្តុតាងថាអ្នកបាញ់កំភ្លើងនេះបានស្គាល់ជនរងគ្រោះនៃការបាញ់កំភ្លើងនេះទេឬថាពួកបុគ្គលបានត្រូវយកធ្វើជាទីដៅជាពិសេសណាមួយឡើយអ្នកនាំពាក្យម្នាក់នៃមន្ទីរពេទ្យមួយកន្លែងនៅក្នុងទីក្រុង San Francisco បាននិយាយថាពួកបុគ្គលិកមន្ទីរពេទ្យនេះកំពុងព្យាបាលពួកជនត្រូវរបួសគឺស្ត្រី2នាក់ស្ថិតក្នុងស្ថានភាពមធ្យមនិងបរិមម្នាក់ដែលស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅយប់ថ្ងៃអង្គារកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងដែលមានអាស័យដ្ឋាន khmer.voanews.com